ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងខណៈវេលានេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណុចជើងថាក្តីសុខនិងកក់ក្តៅណាស់ចូលដល់ចូលឆ្នាំថ្មីភ្លាមអ្នកនាងស៊ីមសូលីកា បានឲ្យស្វាមីស្រោចទឹកឲ្យរួចប្រាប់បែបនេះថាសូមរំលឹកឡើងវិញបន្តិចផងដែរថាអ្នកនាងស៊ីមសូលីកាគឺជាពិធីការនីនិងជាតារាសម្ដែងស្រីដ៏ល្បីឈ្មោះម្នាក់ដែលទស្សនិកជនជាច្រើនមិនដែលមើលរំលងឡើយហើយរាល់ការសម្ដែងតារារូបនេះចេញម្ដងម្ដង ពុតជាល្អមើលណាស់ទាំងការដាក់អារម្មណ៍មនោសញ្ចេតនាសើចយំគឺសំខ្លាំងណាស់ដល់ថ្នាក់ធ្វើឲ្យអ្នកបានមើលហើយពុតជាជក់ចិត្តដកក្នុងបេះដូងមិនចេះធុញទ្រាន់ចំណែកនៅថ្ងៃទី 14 ខែមេសាឆ្នាំ 2022ចំថ្ងៃទី1នៃពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរឆ្នាំខាល គេឃើញតារាសម្ដែងនិងពិធីការនីរូបនេះបានឲ្យស្វាមីស្រោចទឹកឲ្យដើម្បីពោជ័យលាភសំណាងឃើញហើយពិតជាពោពេញដោយក្តីសុខខ្លាំងណាស់សូលីកាបានភ្ជាប់សារខ្លីមួយបញ្ជាក់ថាសង្គ្រាមឆ្នាំថ្មីសិរីសួស្តីវិបុលសុខមហាប្រសើរ ថ្ងៃប្រហោះទី 14 ខែមេសាឆ្នាំ 2022ចូលឆ្នាំថ្មីហើយកូនចៅសូមពរជ័យត្រជាក់ត្រជុំលាភសំណាងថ្មីថ្មីបន្ថែមទៀតមានសុខភាពល្អសំណាងល្អអាយុវែងលុយចូលច្រើនច្រើនមានមាសពេជ្រកែវកងមិនខ្វះមានទ្រព្យសម្បត្តិកិត្តិយសស្រុកស្រំទទួលបានជោគជ័យគ្រប់ភារកិច្ច សាធុសាធុសាធុមានជ័យឃើញទិដ្ឋភាពបែបនេះអ្នកប្រើប្រាស់ Facebook មួយចំនួនបានចូលខមមិនថាមើលទៅមានក្តីសុខណាស់បងស្រីស្រឡាញ់បងស្រីពេញបេះដូងប្រាប់ពីណាស់បងសូមសុខសប្បាយឆ្នាំថ្មីមីងគំរូល្អណាស់បង បាទហើយអត្ថបទព័ត៌មាននេះខ្ញុំបាទជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា